បាទជម្រាបសួរបងប្អូនបាទខ្ញុំបាទភារាបាទនេះគឺខ្ញុំឈរនៅកន្លែងនេះគឺនៅចិត្តរមណីយដ្ឋានចំការស្វាយបាទចិត្តទៅចិត្តសេកសកដែរបាទស្រុកនេះគឺស្រុកភ្នំហីបាទដើម្បីយើងធ្វើដំណើរតាមផ្លូវនេះយើងនឹងទៅដល់ស្រុកសំឡូតបាទយើងដល់ផ្សាររ៉ែដែកហូបផ្សាររ៉ែដែកទៅស្រុកសំឡូតបាទរមណីយដ្ឋានចំការស្វាយគឺនៅទៅមុខទៀតហ្នឹងដល់ហើយមុខទៀតយើងបត់ស្ដាំដល់ហើយបាទនេះខ្ញុំមកពីស្រុកសំឡូតខ្ញុំទៅបាត់ដំបងវិញហើយខ្ញុំថតទេសភាពកន្លែងនេះដោយសារអីដោយសារខ្ញុំឃើញទេសភាពនេះស្អាតបាទមានភ្នំនៅខាងមុខបាទអូខេឥឡូវខ្ញុំនឹងជិះទៅមុខទៀតបាទខ្ញុំនឹងរាយរាប់នៅអ្វីដែលខ្ញុំឃើញបាទបាទនេះគឺជាស្ទឹងបងបាទស្ទឹងតែខ្ញុំអត់ដឹងថាឈ្មោះស្ទឹងអីទេបាទនេះគឺជាស្ទឹងបាទអូខេខ្ញុំទៅមុខទៀតបាទ
សេកសឲ្យបងប្អូនបាទបាទដូចបឹងមួយដែរបាទសម្រាប់ទឹកបាទនេះគឺជាទំនប់ទឹកសេកសបាទតំបន់អាងទឹកតាមចុះទឹកនេះគឺជាអាងទឹកអាង